ស្តីមិត្តភក្តិទាំងអស់គ្នាសូមអរគុណដែលបានចូលមកទស្សនា Channel របស់ខ្ញុំហើយក៏សូមស្វាគមន៍មកកាន់វគ្គទី100ពីដំបូងគឺខ្ញុំសូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលតែងតែបានចូលមកទស្សនាកំសាន្តហើយក៏បាន comment ដែលផ្ដល់ជាកម្លាំងចិត្តដើម្បីឲ្យខ្ញុំបានធ្វើ vlog ឲ្យដល់ទី100ដូចអ្នកទាំងអស់គ្នាបានទស្សនាក្នុងពេលនេះអញ្ចឹងក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការគឺឆ្លើយនឹងសំណួរដែលមិត្តភក្តិទាំងអស់គ្នាតែងតែសួរខ្ញុំជារឿយមិនថាឡើយក្នុងវីដេអូ98ហើយនិងវគ្គ99គឺមានសំណួរខ្លះដែលតែងតែសួរខ្ញុំក្នុងវីដេអូផ្សេងដូច្នេះហើយខ្ញុំនឹងលើកសំណួរដែលថាពេញនិយមគឺថាមានមិត្តភក្តិយើងសួរឬថា10នាក់ពី10នាក់ជាដើមអញ្ចឹងសំណួរដដែលអត់អីទេព្រោះខ្ញុំគិតថាព្រោះអ្នកទាំងអស់គ្នាចាប់អារម្មណ៍នឹងជីវប្រវត្តិហើយនឹងគ្រួសាររបស់ខ្ញុំទៅសួរយ៉ាងដូចនេះហើយខ្ញុំនឹងលើកសំណួរហ្នឹងហើយក៏ឆ្លើយជាលម្អិតអូខេតែមុនដំបូងនេះខ្ញុំចង់ចាប់ផ្ដើមដោយការរៀបរាប់ពីដើមឡើយដែលខ្ញុំចាប់ផ្ដើមបង្កើត YouTube គឺថាមុនដំបូងហ្នឹងតាំងពីមុនដែលមាន YouTube ម្លេះគឺខ្ញុំមានគេហៅ website ណាខ្ញុំធ្វើ website លេងដល់ពេលក្រោយមកក៏ធ្វើជាលក្ខណៈវិធីបង្ហាញអ្នកដែលចូលចិត្តធ្វើម្ហូបពីរបៀបធ្វើម្ហូបផ្សេងណាដូចជាពិសេសម្ហូបអាស៊ីយើងហ្មងតែសំខាន់គឺខ្ញុំចូលចិត្តម្ហូបខ្មែរហើយការដែលខ្ញុំនៅជាមួយម៉ាក់ប៉ាខ្ញុំគឺខ្ញុំមិនសូវនិយាយទៅគឺថាដូចមិនដែរធ្វើម្ហូបហ្មងក្រៅពីចៀនពងទាឬក៏ដូចថាកាពិកពុកឬក៏ជួយនៅក្នុងចក្រានអីចឹងណាហើយដល់ពេលនេះហើយពេលបែកផ្ទះមកក៏នឹកឃើញចង់រៀនធ្វើម្ហូបខ្លួនឯងហើយពេលដែលខសួរម៉ាក់ម្ដងគាត់និយាយអូដាក់អានេះបន្តិចអានោះបន្តិចខ្មែរយើងអានេះមកចាប់អានោះមកចាប់ហើយដល់ខ្ញុំដូចថាអញ្ចឹងវាពិបាកព្រោះខ្ញុំចង់បានអ្វីដូចថាជាខ្មែរគេថាជាការចាប់ផ្ដើមណាយកមកចាប់ផ្ដើមហើយរួចហើយចាំយើងកែច្នៃតាមការចូលចិត្តដូច្នេះហើយគឺខ្ញុំសាក់លបងធ្វើតាមគាត់ដូចមកចាប់អញ្ចេះមកចាប់អញ្ចោះប៉ុន្តែក្នុងនឹងដែរគឺខ្ញុំគាត់ត្រាដល់ពេលគាត់ត្រាអញ្ចឹងទៅយើងបានមួយចានហើយយើងភ្លក់ទៅបើថាយើងចូលចិត្តគឺយើងទុករបៀបយើងប្រើនឹងឧទាហរណ៍ដូចស្ករម្លឹកព្រាឬក៏ទឹកត្រីម្លឹកព្រាអញ្ចឹងណាយើងប្រើអានឹងតែបើសិនយើងភ្លក់ហើយគិតថាដូចខ្វះអញ្ចេះឬក៏ស្ទើរអញ្ចឹងណាយើងកែហើយដល់ពេលកែហើយថ្ងៃក្រោយខ្ញុំទៅធ្វើមុខម្ហូបនឹងវិញគឺខ្ញុំច្នៃតាមនឹងទៅរហូតដល់បានថារសជាតិដែលខ្ញុំចូលចិត្តហើយរួចហើយបានខ្ញុំកត់ត្រាហើយចែកចាយជាមួយមិត្តភ័ក្តិនៅតាម website ហើយដល់ពេលក្រោយមកអញ្ចឹងទៅគឺមានគេបង្កើតYouTube ជំនាន់ហ្នឹងដូច2002 2003អីហ្នឹងហើយដល់ពេលហើយខ្ញុំក៏សាកល្បងធ្វើជាវីដេអូរបៀបធ្វើម្ហូបហើយដល់ពេលធ្វើទៅដូចថាធ្វើបាត់ទៅហើយក៏យូរពេកទៅក៏ភ្លេចpassword ហ្នឹងទៀតដូច្នេះហើយក៏លុបចោល YouTube ហ្នឹង account មួយហ្នឹងចោលរហូតមកដល់2015ដល់2015ខ្ញុំចាប់ផ្ដើមធ្វើYouTube ម្ដងទៀតហើយបង្កើត channel ថ្មីគឺ channel ដែលអ្នកទាំងអស់គ្នាកំពុងតែទស្សនានឹងហើយក៏ធ្វើម្ហូបទៀតហើយចិត្តរកវិធីហើយនឹង idea ផ្សេងហ្នឹងណាដើម្បីចែកចាយវិធីធ្វើម្ហូបតាមដែលខ្ញុំចូលចិត្តហើយក៏ប្រាប់មិត្តភ័ក្តិដែលទស្សនាដែរថាឲ្យភ្លក់មើលហើយថែមថយតាមការចូលចិត្តហ្នឹងណាប៉ុន្តែដល់ពេលចង់មានអ្វីប្លែកបន្តិចគឺខ្ញុំក៏បានថែមសំឡេងខ្មែរពីមុនខ្ញុំធ្វើ YouTube គឺធ្វើតែភាសាអង់គ្លេសឯងព្រោះអីភាគច្រើនបរទេសយើងមើលដល់ក្រោយមកខ្ញុំចង់សាកល្បងដូចថាហាត់ហ្វឹកភាសាខ្មែររបស់ខ្ញុំណាហើយខ្ញុំក៏និយាយខ្មែរជាមួយនឹងដែររហូតដល់ឲ្យគ្រួសាររបស់ខ្ញុំនឹងនិយាយខ្មែរផងហើយខ្ញុំនិយាយអង់គ្លេសឲ្យវាបានពីសំឡេងបានប្លែកណាហើយដល់អញ្ចឹងទៅក៏មានជារឿយហើយធ្វើដូចថាអញ្ចឹងគឺរវល់កូនរវល់នឹងជីវិតចឹងទៀតទៅក៏ធ្វើមួយខែចង្ការបានមួយចង្ការ2ខែបានមួយព្រោះអីចំណាយពេលថតហើយចំណាយពេលកាត់តយូររហូតមកដល់ចុង2018ឆ្នាំមុនហ្នឹងណាខ្ញុំក៏បានកូនទី2គឺអ៊ីឡៃហ្នឹងហើយគេកើតបានប្រហែលជា3ខែកាលខែ12ឆ្នាំ2018ហើយពេលហ្នឹងខ្ញុំក៏ចាប់ផ្ដើមគិតថាបើសិនជាខ្ញុំនៅតែធ្វើលក្ខណៈវីដេអូដូចលោកមុនទៀតគឺថាវាពិបាកនឹងធ្វើព្រោះ
មើលទៅដូចស្រួលហើយក៏ប៉ុន្តែចំពោះខ្ញុំគឺថាពេលវេលាដែលខ្ញុំត្រូវរៀបចំដើម្បីថតដើម្បីកាត់តក៏ដូចជាការបញ្ចូលសលេងគឺវាចំណាយពេលយូរហើយដល់ពេលយើងមានកូនតូចចឹងទៀតដូចថាវាមិនងាយស្រួលហើយដល់ចឹងទៅខ្ញុំគិតថាបើសិនជាយើងជាទុកវាចោលចឹងទៅយើងច្បាស់ជាដូចខានបានធ្វើហើយទៅពេលយើងចាប់ផ្ដើមធ្វើប្រហែលជាវាមិនស្រួលដូច្នេះហើយខ្ញុំក៏គិតថាឥឡូវយើងមានកូនហើយខ្ញុំចងក្រងដូចថាវីដេអូជាមួយនឹងកូនជាមួយនឹងគ្រួសារដើម្បីឲ្យគ្នាបានមើលពេលដែលធំឡើងហេតុអីព្រោះអីដូចខ្ញុំធ្លាប់និយាយក្នុងវីដេអូមុនណាណាលីកូនបងដែលជាស្រីគ្នាឥឡូវចាប់ផ្ដើមដូចថាមើលវីដេអូចាស់របស់ខ្ញុំហើយដល់ពេលគេមើលទៅខ្ញុំធ្លាប់ថតរូបគេកាលនៅពីទូយកហើយកាលហ្នឹងដូចថតខ្លីៗទេ5នាទី10នាទីអីចឹងហើយអត់សូវបាននិយាយអីក្បោះក្បាយគាត់តែថតគេដើរលេងដើរបេះឈេរីអីចឹងហើយទៅគេចេះតែងទៅសួរខ្ញុំឲ្យចាក់ឲ្យចាក់ទៀតចាក់ឲ្យចាក់ទៀតដូច្ហ្នឹងហើយអានោះហើយជាគោលដែលធ្វើឲ្យខ្ញុំនឹងគិតថាចង់ធ្វើវីដេអូលក្ខណៈ vlogging លក្ខណៈជីវភាពគ្រួសារហើយនឹងដើរលេងកំសាន្តផ្សេងៗអញ្ចឹងណាដើម្បីឲ្យគ្នាបានមើលហើយដល់អញ្ចឹងទៅការខែ12ខ្ញុំមានកម្មវិធីគ្រួសារ Christmas holiday ហើយជួបជុំបងប្អូនហ្នឹងណាខ្ញុំក៏ផ្ដើមវីដេអូផ្ដើមធ្វើ vlogging style ហ្នឹងគឺតាំងពីនឹងមកហើយមួយទៀតគឺថាដល់ពេលយើងចាប់ផ្ដើម vlogging អញ្ចឹងគឺអ្នកណាក៏ធ្វើ vlog ដែរមិនថាអញ្ចឹងហ៎ហើយពេលដែលសម្រាប់ចិត្តធ្វើ vlogging ហ្នឹងគឺថាដើម្បីឲ្យវាមានការប្លែកភ្នែកម្យ៉ាងទៀតគឺថាខ្ញុំជ្រើសរើសបន្ថែម subtitle ជាភាសាអង់គ្លេសព្រោះខ្ញុំអត់ចង់ធ្វើនិយាយអង់គ្លេសផងខ្មែរផងនៅក្នុងវីដេអូតែមួយទេដូច្នេះហើយខ្ញុំថាអញ្ចឹងខ្ញុំនិយាយខ្មែរទៅណាដើម្បីឲ្យកូននឹងបានស្ដាប់ផងហើយខ្ញុំក៏មាន subscriber ពីមុនមកដែរដែលគេតាមដានវីដេអូធ្វើម្ហូបខ្ញុំហើយខ្ញុំក៏មិនចង់ឲ្យគេថាដូចស្ដាប់យើងមិនបានណាដូច្នេះហើយខ្ញុំក៏ថែមភាសាអង់គ្លេសនៅពីក្រោមទៅហើយកាលហ្នឹងគឺមានអ្នក subscriber ប្រហែលជា 9,000 នាក់អីដែលតាមដានកម្មវិធីម្ហូបរបស់ខ្ញុំមកក៏ប៉ុន្តែបន្ទាប់ពីខ្ញុំធ្វើ vlogging style មកខ្ញុំក៏មាន subscriber ថ្មីទៀតដែលគាត់ចូលចិត្តនឹង style ថ្មីហើយនឹងបងប្អូនខ្មែរយើងហើយនឹងអំពូមីងមាខ្មែរយើងហើយនឹងមិត្តភ័ក្តិដែលថាអាយុសកលខ្ញុំដែរដែលថាដូចថាពាក់កណ្ដាលខ្មែរពាក់កណ្ដាលអង់គ្លេសអញ្ចឹងណាដូចថាចេះអង់គ្លេសច្រើនចេះស្ដាប់ខ្មែរប៉ុន្តែអត់សូវដឹងថាអង់គ្លេសគេហៅថាម៉េចអីចឹងដល់ចឹងហើយមានអ្នក comment ថាអូចូលចិត្តវីដេអូបងព្រោះអីវ័យចំណាស់ក៏មើលបានវ័យកណ្ដាលក៏មើលបានហើយក្មេងក៏មើលបានព្រោះអីខ្ញុំនិយាយខ្មែរអញ្ចឹងទៅគ្នាអានអក្សរដល់ពេលវ័យកណ្ដាលគ្នាក៏រៀនអង់គ្លេសជាមួយនឹងខ្មែរហើយដល់ពេលវ័យចំណាស់គាត់អត់ចេះអានអង់គ្លេសគាត់ក៏ស្ដាប់ខ្មែរខ្ញុំបានអញ្ចឹងគេ comment អញ្ចឹងទៅខ្ញុំក៏កាន់តែមានទឹកចិត្តហើយមានកម្លាំងចិត្តនឹងធ្វើតទៅទៀតទោះបីជាការដែលយើងអាត subtitle ភាសាអង់គ្លេសនៅពីក្រោមហ្នឹងគឺ view មែនតើព្រោះយើងស្ដាប់ហើយយើងបកប្រែយើងស្ដាប់ហើយយើងបកប្រែហើយដូច្នេះហើយឥឡូវចូលមកដល់សំណួរដែលមិត្តភ័ក្តិទាំងអស់គ្នាតែងតែសួរខ្ញុំជារឿយហើយដូចខ្ញុំថាអញ្ចឹងគឺខ្ញុំនឹងឆ្លេចយកសំណួរដែលថាពេញនិយមដែលថាមានអ្នកសួរច្រើនណាហើយខ្ញុំនឹងឆ្លើយតបអូខេជាដំបូងដែរគឺខ្ញុំក៏សូមអភ័យទោសជាមុនបើសិនជាខ្ញុំអាន screen name មិត្តភ័ក្តិទាំងអស់គ្នាខុសណាដូច្នេះហើយខ្ញុំនឹងព្យាយាមអានឲ្យត្រឹមត្រូវតែខ្ញុំនឹងដាក់ឈ្មោះហើយនឹងសំណួរអ្នកដែលសួរហ្នឹងនៅខាងក្រោមដែរដើម្បីឲ្យឃើញណាហើយជាមួយគ្នាដែរគឺខ្ញុំមិនបានហៅឈ្មោះអ្នកដែលសួរខ្ញុំនឹងទាំងអស់ទេព្រោះថាសំណួរខ្លះដូចខ្ញុំថាអញ្ចឹងគឺដូចគ្នាក៏ប៉ុន្តែខ្ញុំនឹងដាក់ឈ្មោះរបស់គេព្រមទាំងសំណួរដើម្បីឲ្យម្ចាស់សំណួរនឹងបានឃើញថាខ្ញុំបានតបឆ្លើយនៅក្នុង clear ទាំងអស់ហ្នឹងអូខេឥឡូវសំណួរដំបូងដែលអ្នកទាំងអស់គ្នាតែងសួរតែងតែចង់ដឹងគឺមកពីមិត្តភ័ក្តិដែលឈ្មោះ Emolas ហើយគាត់សួរថាមីងមានអ្នក subscribe ប្រហែលអ្នកខ្ញុំមើលអត់ឃើញមូលហេតុដែលមើលអត់ឃើញគឺដោយសារតែខ្ញុំដាក់វាដូចយើងជាម្ចាស់វីដេអូយើងមានសិទ្ធិជ្រើសរើសដើម្បីលាក់វាកុំឲ្យឃើញណាហើយដូចខ្ញុំថាអញ្ចឹងគឺដំបូងឡើយមុននឹងធ្វើ
vlogging style ធ្វើដូចជា YouTube លក្ខណៈបង្ហាញ recipe វិធីធ្វើម្ហូបគឺខ្ញុំមានប្រហែលជា 9,000 subscriber ហើយក៏ប៉ុន្តែតាំងពីខ្ញុំបដូរមកធ្វើជា vlogging style កាលពីខែ12ឆ្នាំ2018មកគឺខ្ញុំបាន gain គឺខ្មែរគេហៅមិនទេដូចថាបានបន្ថែមទៀតណាបាន subscriber បន្ថែមទៀតអញ្ចឹងគឺមកដល់ថ្ងៃនេះក្នុងពេលនេះខ្ញុំទៅតែឆែកដើម្បីបង្ហាញហើយនឹងប្រាប់អ្នកទាំងអស់គ្នាឲ្យត្រូវគឺថ្ងៃនេះក្នុងពេលនេះខ្ញុំមាន22,133 subscriber ហើយខ្ញុំមិនដឹងថាពេលដែលខ្ញុំបង្ហោះវីដេអូនេះទៅនឹងមាន subscriber ប៉ុន្មានអ្នកទៀតទេដែល subscriber ហើយខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានគាំទ្រហើយក៏បានជួយ share ជួយ like ហើយ subscribe មកដល់ channel របស់ខ្ញុំឥឡូវហ្នឹងមកដល់ប្រធានបទទី2គឺតេតិននឹងសំណួរដែលសួរខ្ញុំថាតើខ្ញុំមកអាមេរិកនេះរស់នៅយូរប៉ុណ្ណាហើយការខ្ញុំនៅស្រុកខ្មែរហ្នឹងគឺនៅខេត្តណាហើយខ្ញុំមានបងប្អូនដែលរស់នៅស្រុកខ្មែរឬអត់គឺទាំងអស់ហ្នឹងហើយខ្ញុំនឹងនិយាយត្រួសព្រោះអីវាច្រើនណាថាតាំងពីខ្ញុំមកអាមេរិកហ្នឹងគឺមកឆ្នាំណាឆ្នាំអីចឹងអូខេអញ្ចឹងខ្ញុំលើកសំណួរទី1ចុះគឺគាត់សួរខ្ញុំតាម Facebook ដើម្បីជាការចាប់ផ្ដើមណាបងអូនឈ្មោះតិតលីណាគាត់សួរជាភាសាអង់គ្លេសគាត់សួរថា Where was I born? I love your English speaking. It looks like foreigner 1000%. I really love your actions that you do with your small family. It's full of happiness. អូខេអញ្ចឹងជាមួយគ្នាដែរខ្ញុំនឹងចាប់ផ្ដើមដោយការរៀបរាប់ពីខ្ញុំកើតនៅណាគឺខ្ញុំកើតនៅជំរំខៅវិដាងគឺជំនាន់គេហៅស្អីគេជំនាន់ជនភៀសខ្លួនហ្នឹងណាគឺឆ្នាំ8គាត់ខ្ញុំជាក្មេងនៅខៅវិដាងគេហៅ refugee camp ហើយរួចហើយម៉ាក់ប៉ារបស់ខ្ញុំគាត់ក៏បានធ្វើដំណើរមកសហរដ្ឋអាមេរិកនេះគឺឆ្នាំ84ហើយកាលហ្នឹងឮថាមកដំបូងគឺនៅរដ្ឋ Chicago តែដោយសាររដ្ឋនឹងវាតិចពេកព្រោះយើងមកដល់ខែតិចហើយក៏នៅបានត្រឹម 3-4 ខែក៏មូមក California ហើយតាំងពីមកហ្នឹងគឺរស់នៅទីក្រុង Stockton រហូតហើយខ្ញុំក៏ធំឡើងនៅទីក្រុង Stockton តាំងពី84-85នឹងមករហូតទៅដល់2004ខ្ញុំក៏បានរៀនចប់នៅទីក្រុង Stockton នឹងហើយខ្ញុំក៏បានរើទៅនៅ Fremont ដែលជាទីក្រុងមួយនៅក្នុងតំបន់ Bay Area ហើយក៏បានរៀនបន្តនៅទីនោះហើយក៏បានរកការងារធ្វើនៅមនុស្សដែរហើយរហូតដល់ខ្ញុំមានគ្រួសារគឺក្នុងឆ្នាំ2013ហើយក៏នៅទីក្រុង Oakland បើសិនជាអ្នកទាំងអស់គ្នាបានតាមដានវីដេអូខ្ញុំផ្សេងអាចឃើញខ្ញុំថតពី backyard ការដាំដុះដំណាំនៅក្នុងទីក្រុង Oakland នៅផ្ទះរបស់ខ្ញុំមុនណាហើយក៏ទៅតែសម្រាប់ចិត្តត្រឡប់មករស់នៅក្នុងទីក្រុង Stockton វិញគឺឆ្នាំមុនឆ្នាំ2018អញ្ចឹងពួកយើងទៅបានត្រឡប់មកនៅ Stockton វិញក្នុងរយៈពេលប្រហែលជា1ឆ្នាំកន្លះនេះទេអញ្ចឹងអ្នកទាំងអស់គ្នាក៏បានដឹងហើយគឺថាគឺខ្ញុំរស់នៅក្នុងសហរដ្ឋអាមេរិកអស់រយៈពេល30ឆ្នាំហើយខ្ញុំអត់ដែររស់នៅប្រទេសខ្មែរទេតែបើសិនជាសួរថាម៉ាក់ប៉ាខ្ញុំគាត់ជាអ្នកខេត្តអីគឺម៉ាក់ខ្ញុំជាអ្នកស្រុកកពតរីឯប៉ារបស់ខ្ញុំគឺអ្នកស្រុកកំពង់ឆ្នាំងគឺដោយសារតែខ្ញុំនិយាយខ្មែរច្បាស់ពេកអញ្ចឹងណាតែអញ្ចឹងហើយមិត្តភ័ក្តិខ្លះគាត់សួរថាអីគេខ្ញុំនៅស្រុកខ្មែរនៅខេត្តណាអីអញ្ចឹងណាគឺដូចខ្ញុំថាអញ្ចឹងគឺខ្ញុំអត់ដែរនៅស្រុកខ្មែរទេហើយតាំងពីខ្ញុំមកអាមេរិកជំនាន់84-85ហ្នឹងកាលប្រហែលជា86-87ហ្នឹងនៅទីក្រុង Stockton គឺគេមានបើកសាលារៀនសខ្មែរគឺគេរៀនពីថ្ងៃច័ន្ទទៅថ្ងៃសុក្រហើយរៀនក្រោយពីរៀនភាសាអង់គ្លេសសាលារៀនអង់គ្លេសគឺមួយថ្ងៃ2ម៉ោងម៉ោង4ល្ងាចទៅម៉ោង6ល្ងាចរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្ររៀនដូចភាសាអង់គ្លេសដែរគឺថាថ្ងៃណាដែលគេបន់នៅអាមេរិកបនសាលារៀនគឺសខ្មែរអត់រៀនទេហើយខ្ញុំក៏រៀនជារឿយអត់ចូលចិត្តរៀនទេតែប៉ាម៉ាក់គាត់បង្ខំគឺថាចង្កល់
ចេញពីសាលារៀនអង់គ្លេសទៅដូចថាយើងហត់នឿយយើងរៀនសអង់គ្លេសឡើងម៉ាន8 9ម៉ោងមួយថ្ងៃហើយក្រៅពីព្រលឹមទៀតហើយដល់អញ្ចឹងហើយគាត់ចេះតែថាដូចជួលឡានគេបងមួយខែ10រៀលអីចឹងឲ្យគេដឹកពួកខ្ញុំហើយនឹងបងខ្ញុំទៅរៀនអក្សរខ្មែរហើយខ្ជិលមែនតើយើងអាយុប៉ុណ្ណឹងអាយុ7 8ឆ្នាំគឺថាចង់លេងចង់អីមួយមិត្តភ័ក្តិគ្រប់វងផ្តាត់កស៊ូអីចឹងមកឈូអីចឹងហើយដល់ពេលឲ្យទៅរៀនចឹងទៀតចេញមកពីរៀនអក្សរខ្មែរយើងអស់ពេលលេងបាត់ហើយមិនថាអញ្ចឹងតែដល់ពេលឥឡូវហ្នឹងយើងឃើញថារៀនហើយវាមានប្រយោជន៍ចេះអានចេះសេអក្សរខ្មែរចេះអីចឹងទៅហើយប្រៀបធៀបជាមួយនឹងមិត្តភ័ក្តិដែលថាអាយុសកលយើងគឺគ្នាអត់ចេះអ្នកខ្លះអត់ចេះដោយសារតែអត់មានឱកាសអ្នកខ្លះទៀតក៏ចេះអត់ចេះដោយសារថាដូចម៉ាក់ប៉ាអីក៏អត់បខំអីចឹងឬក៏អ្នកខ្លះទៀតគឺថាអត់សូវចំណូលនិយាយភាសាខ្មែរដោយមូលហេតុផ្ទាល់ខ្លួនអ្វីក៏ដោយក៏ប៉ុន្តែចំពោះខ្ញុំដល់ពេលខ្ញុំគិតមើលទៅហើយឃើញជាក់ស្ដែងគឺខ្ញុំមានការនិយាយថារំភើបចិត្តហើយក៏សប្បាយចិត្តហើយនឹកដល់ម៉ាក់ប៉ាខ្ញុំដែលគាត់តែងតែបខំខ្ញុំហើយក៏អរគុណដែរព្រោះបើមិនសិនជាគាត់មិនធ្វើចឹងទេខ្ញុំក៏គ្មានថ្ងៃនេះដែរថ្ងៃដែលខ្ញុំអាចនិយាយខ្មែរទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាថ្ងៃដែលខ្ញុំអាចបង្ហាត់បង្រៀនកូនរបស់ខ្ញុំឲ្យនិយាយភាសាខ្មែររបស់យើងចឹងហើយខ្ញុំដឹងថាម៉ាក់ខ្ញុំកំពុងមើលដូច្នេះហើយខ្ញុំក៏សូមអរគុណម៉ាក់ហើយនិងប៉ាដែលបានជំរុញខ្ញុំឲ្យរៀនឲ្យចេះមកដល់សប្តាហ៍ថ្ងៃគឺមិនត្រឹមតែរៀនអក្សរខ្មែរណាគឺខ្ញុំក៏ចាប់អារម្មណ៍រៀនភាសាថៃដែរដូច្នេះហើយខ្ញុំក៏បានរៀនភាសាថៃឬថារៀនសរសេរតិចតួចអីអានតិចតួចហ្នឹងអត់បានច្រើនទេព្រោះអីពេលរៀនភាសាថៃគេរៀនតែថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយរៀនប្រហែលបានជា2ខែតែជំនាន់ហ្នឹងគឺចូលចិត្តមើលកុនថៃហើយក៏ចូលចិត្តស្ដាប់ចម្រៀងថៃដូច្នេះហើយក៏បង្រៀនខ្លួនឯងដោយការដូចថាមើលអក្សរថៃហើយប្រៀបធៀបហើយមើលបើកវិជ្ជាក្រមមើលថាអក្សរហ្នឹងគេទៅសេអញ្ចឹងហើយគេនិយាយអញ្ចឹងគឺមានន័យយ៉ាងម៉េចហើយដល់ចឹងហើយចាំពេលណាដែលខ្ញុំអានអ្វីឃើញអក្សរហ្នឹងគឺចាំមកថាអក្សរហ្នឹងគឺមានន័យថាម៉េចហើយសរសេរយ៉ាងម៉េចដូច្នេះហើយមកដល់សប្តាហ៍ថ្ងៃហ្នឹងគឺខ្ញុំអាចមើលកុនថៃបាន100%ដោយមិនបាច់ចាំបញ្ចូលសលេងខ្មែរគឺស្ដាប់បាននៅភាសាថៃខ្ញុំមើលបាននិយាយបានទេព្រោះអីអត់មានអ្នកណាគេដែរហាត់និយាយជាមួយខ្ញុំក៏ប៉ុន្តែរឿងស្ដាប់បើសិនជាគេនិយាយខ្ញុំអាចស្ដាប់បាននឹងហើយគឺខ្ញុំគិតថាបើសិនជាយើងមនុស្សយើងមានចិត្តចង់រៀនអ្វីមួយគឺឲ្យតែមានចិត្តគឺថាតែងតែបានសម្រេចយូរនឹងឆាប់គាត់ថាបើសិនជាយើងមានចិត្តខ្លាំងគឺយើងរៀនឆាប់ចេះខ្លាំងហើយមួយទៀតគឺថាភាសាថៃវាស្រដៀងនឹងខ្មែរមែនទែនហើយហេតុតែខ្ញុំចេះអក្សរខ្មែរហើយចេះខ្មែរហើយពេលដែលខ្ញុំរៀនថៃទៅគឺងាយស្រួលនឹងចាំងាយស្រួលនឹងសរសេរងាយស្រួលនឹងរៀនអានេះចំពោះខ្ញុំណាចឹងឥឡូវខ្ញុំនិយាយពីរឿងខ្ញុំហើយតេតិននឹងកាយខ្ញុំមកអាមេរិកយូរប៉ុណ្ណាហើយនឹងនៅស្រុកខ្មែរឬក៏មិនដែរនៅស្រុកខ្មែរសោះឥឡូវខ្ញុំនិយាយពីគ្រួសារខ្ញុំប្តីរបស់ខ្ញុំគឺគាត់ជាអ្នកស្រុកកពតគាត់ជាអ្នកគេហៅស្រុកទូកមាសហ្នឹងហើយគាត់កើតនៅភ្នំពេញទេប៉ុន្តែម៉ាក់គាត់គឺអ្នកស្រុកកពតដូច្នេះហើយគាត់ចេញចូលស្រុកកពតជាញឹកញាប់និយាយពីរឿងស្រុកខ្មែរអញ្ចឹងខ្ញុំនៅគ្រឿងមួយទៀតគឺការដែលឆ្នាំ2011ខ្ញុំទៅលេងស្រុកខ្មែរហើយកាលហ្នឹងសេដ្ឋកិច្ចនៅអាមេរិកហ្នឹងកំពុងអាដាបដូច្នេះហើយដូចថាការងារក៏គេកាត់បន្ថយហើយពិបាករកការងារដូច្នេះហើយខ្ញុំទៅ vacation នៅស្រុកខ្មែរគឺនៅជិត2ខែហើយដល់ពេលខ្ញុំទៅលេងនឹងយូរទៅខ្ញុំនឹកឃើញថាបើសិនជាខ្ញុំនៅស្រុកខ្មែរល្អក៏ប៉ុន្តែដើម្បីនៅស្រុកខ្មែរគឺយើងត្រូវការថវិកាចិញ្ចឹមជីវភាពមិនថាអញ្ចឹងទេដូច្នេះហើយខ្ញុំក៏ចង់រកការងារធ្វើហើយខ្ញុំចង់រកការងារធ្វើនៅស្រុកខ្មែរក៏ប៉ុន្តែដល់ពេលខ្ញុំរកទៅគេថាគេមិនអាចទទួលខ្ញុំធ្វើការបានទេព្រោះអីគេថាយើងអ្នកសញ្ជាតិអាមេរិកអញ្ចឹងគឺគេត្រូវ pay ប្រាក់ខែតាមអ្នកអាមេរិកទេគេថាអញ្ចឹងហើយខ្ញុំថាអត់អីទេប្រហែលតាមខ្មែរក៏បានដែរគឺថាខ្ញុំចង់បានមកគ្រប់ដើម្បីឬថារស់នៅព្រោះយើងចង់ស្គាល់ពីជីវភាពនៅស្រុកខ្មែរយ៉ាងម៉េចហើយយើងមិនមែនគិតថាធ្វើការឲ្យមានណាយើងក៏ធ្វើការដើម្បីរស់នៅឬថាឲ្យមកគ្រប់ហើយយើងរៀនដឹងពីស្រុកទេសរបស់យើងផងណា
ប៉ុន្តែអត់មានអ្នកណាគេយកខ្ញុំធ្វើការសោះតែអញ្ចឹងហើយខ្ញុំក៏ត្រឡប់មកវិញមកប្រើជីវិតនៅអាមេរិកវិញទៅតែដល់ពេលក្រោយមកខ្ញុំក៏បានស្គាល់គ្នាជាមួយនឹងគ្រួសារខ្ញុំសប្តាហ៍ថ្ងៃហ្នឹងហើយពួកយើងក៏សម្រាប់ចិត្តចាប់ផ្ដើមជីវិតជាមួយនឹងគ្នាហើយអញ្ចឹងចាំខ្ញុំនិយាយពីរឿងហ្នឹងក្នុងប្រធានបទតទៅមុខទៀតអូខេឥឡូវហ្នឹងដល់ប្រធានបទទី3ហើយខ្ញុំលើកសំណួរមួយសួរពីបងអូនពីសិត vlogs ក៏សួរថា do you have any plans to come to Cambodia គឺកម្រងចេះតែមានហើយមានរាល់ថ្ងៃមានរាល់ខែដោយសារដូចខ្ញុំថាអញ្ចឹងគឺខ្ញុំធ្លាប់ទៅលេងស្រុកខ្មែរហើយចូលចិត្តអញ្ចឹងហើយចង់ទៅធ្វើការអីនៅនឹងអញ្ចឹងហើយដល់ពេលឥឡូវខ្ញុំមានគ្រួសារទៀតហើយនឹងមានកូនទៀតហើយដូច្នេះហើយចង់នាំគ្នាទៅលេងហើយក៏ធ្លាប់ទៅដែរពេលដែលមានណាលីទៅកាលឆ្នាំ2016ទៅម្ដងអ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូដែលខ្ញុំថតការទៅដើរលេងតែកាលហ្នឹងអត់ទាន់ធ្វើ vlog style ដូច្នេះហើយគឺថតដូចថាចោះដើរទៅលេងមកស្រុកខ្មែរមួយខែប៉ុន្តែដល់ពេលកាត់តហើយវីដេអូបានតែកន្លះម៉ោងបើសិនជាពេលឥឡូវនេះពេលដែលខ្ញុំធ្វើ vlog style ចេះហើយខ្ញុំបានទៅលេងស្រុកខ្មែរធានាថាខ្ញុំថតរាល់ថ្ងៃរាល់ពេលរាល់កន្លែងឲ្យអ្នកទាំងអស់គ្នាដែលនៅប្រទេសក្រៅនេះបានឃើញហ្មងក៏ប៉ុន្តែឥឡូវហ្នឹងយើងមានកូនដល់2ហើយអញ្ចឹងទៅការចំណាយក៏វាច្រើនដែរព្រោះអីអ្នកនៅនេះបើសិនជាយើងទៅលេងស្រុកខ្មែរក៏យើងត្រូវទទួលខុសត្រូវការចំណាយចាយវានៅផ្ទះយើងនៅនេះដែរហ្នឹងខ្លួនយើងអត់នៅមែនតែយើងត្រូវបង់អ្វីផ្សេងដូច្នេះហើយគឺថាឥឡូវហ្នឹងថវិកាព្រមទាំងពេលវេលាវាមិនសូវជាអំណោយតែបើសិនជាមានអ្នកណាចង់ sponsor ឲ្យទៅលេងទៅភ្លាមហ្មងឥឡូវហ្នឹងចូលដល់ប្រធានបទទី4ហើយតេតិននឹងសំណួរថាតើពួកយើងខ្ញុំហើយនឹងគ្រួសាររបស់ខ្ញុំធ្វើការអ្វីដែរឥឡូវខ្ញុំសូមលើកសំណួររបស់បងអូនប្រុសម្នាក់គាត់ឈ្មោះ screen name ឈ្មោះសៀងសេងសុភាហើយគាត់សួរថាបងស្រីគ្រួសារបងមើលទៅសុភមង្គលណាស់បងនិយាយអញ្ចឹងចង់សួរបងមួយតើបងប្រុសនៅទីនោះធ្វើការអីដែរមើលបងផុស YouTube រហូតតែមិនដឹងបងប្រុសធ្វើការអីផងហើយផ្ញើជូនបងអូនផងណាខ្ញុំឈ្មោះតារាអរគុណបងអូនតារាដែលបានសួរបងអូខេឥឡូវរឿងការងារចាប់ផ្ដើមពីខ្ញុំមុនចុះគឺពេលដែលខ្ញុំនៅទីក្រុង Oakland នៅ Bay Area ខ្ញុំធ្វើការជាជំនួយការឲ្យសហជីពមួយសហជីពធំនៅក្នុងទីក្រុង San Francisco ហើយដល់ពេលហើយខ្ញុំក៏រើមកទីក្រុង Stockton វិញហើយពេលដែលខ្ញុំរើមកនេះគឺខ្ញុំក៏បានចូលទៅធ្វើការនៅគេហៅថាកន្លែងបញ្ជាការទីបញ្ជាការរបស់សាលារៀននៅទីក្រុង Stockton ណា Stockton Unified School District ហើយខ្ញុំក៏បានចូលធ្វើជាអ្នកជំនួយការឲ្យទីនោះដែរក៏ប៉ុន្តែធ្វើបានមួយរយៈហើយក៏មាន Eli មកដល់ពេលកើត Eli ក៏បានសម្រាប់ពីការងាររហូតមកដល់សប្តាហ៍ថ្ងៃនេះព្រោះអីចង់នៅមានពេលវេលាជាមួយនឹង Eli ហើយនឹង Nali បានច្រើនបន្តិចមុននឹងបន្តិចទៀត Nali ត្រូវចូលរៀនហើយឥឡូវបែរមកខាងគ្រួសារខ្ញុំវិញម្ដងគឺគាត់ការដែលពួកយើងនៅ Bay Area ហ្នឹងគឺគាត់ធ្វើការនៅក្រុមហ៊ុនដែរនៅរោងចក្រអីចឹងណាហើយដល់ពេលឥឡូវគាត់មកដល់ទីក្រុង Stockton នេះគឺគាត់ធ្វើជាគេហៅគេ handyman ក៏ប៉ុន្តែដូចថាមានតាក់ទិននឹងកណូតក៏មានហើយតាក់ទិននឹងផ្ទះដូចថាជំនួយការជាងថាបើសិនជាមេជាងខាងកណូតត្រូវការជួយអ្វីចឹងទៅគាត់ធ្វើទៅហើយបើសិនជាមេជាងផ្ទះត្រូវការអ្វីគាត់ក៏ជួយទៅហើយដូចតែអ្នកទាំងអស់គ្នាឃើញចឹងគឺថាគាត់លះលហួនពីរឿងកិច្ចការចឹងហើយគាត់ចូលចិត្តហើយចឹងហើយសប្តាហ៍ថ្ងៃហ្នឹងគាត់ក៏ធ្វើចឹងហើយចំណាយខ្ញុំឥឡូវហ្នឹងគឺថានៅមើលកូនមើលផ្ទះសម្បែងក៏ដូចជាឆ្លៀតពេលថតវីដេអូទុកជាអនុស្សាវរីយ៍ឲ្យកូនឲ្យគ្រួសាររបស់យើងក៏ដូចជានាំទីតាំងផ្សេងកន្លែងផ្សេងហើយនឹងការយល់ដឹងយល់ឃើញអ្វីផ្សេងចែកចាយឲ្យអ្នកទាំងអស់គ្នាបានមើលទស្សនាកម្សាន្តផងដែរអូខេឥឡូវចូលមកដល់វគ្គនេះគឺជាវគ្គដែលខ្ញុំជ្រើសរើសសំណួរដែលថាសួរទៅដូចថាវាអត់ចូលក្នុងប្រធានបទណាមួយហើយដូច្នេះហើយខ្ញុំនឹងអានហើយឆ្លើយតប
ដូចថាភ្លាមហើយថាខ្លីៗដូចថាមិនបានក្បោះក្បាយទេលុះត្រាតែជាអ្វីដែលខ្ញុំគិតថាត្រូវរៀបរាប់ឲ្យច្រើនជាងហ្នឹងណាអូខេចាប់ផ្ដើមពីសំណួររបស់អ្នក subscribe ដែលមាន screen name GCGFFF ហើយគាត់សួរខ្ញុំថាបងមានកម្រងយក baby ទៀតអត់ I like watching video អត់មានទេចប់ត្រឹមហ្នឹងហើយចប់ត្រឹម Eli ហើយស្រីមួយប្រុសមួយគឺសម្រាប់ពួកយើងគឺគ្រប់គ្រាន់ហើយបបានៅអាមេរិកខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នាដែលថាមានកូនច្រើនណាតែច្រើនជាង2តើធ្វើយ៉ាងម៉េចទេព្រោះអីខ្ញុំមានតែ2ហ្នឹងបបាវាមិនបបាដូចថាយ៉ាប់យឺនអីណាណាឯងគ្រាន់តែថាបបារឿងលុយកាក់ក៏ថាបានព្រោះអីក្មេងនៅអាមេរិកគឺថាចំណាយច្រើនណាចំណាយនៅលើ daycare ដូចការដែលយើងផ្ញើឲ្យគេមើលកូនឲ្យយើងព្រោះអីយើងត្រូវទៅធ្វើការហើយកន្លែងគេផ្សេងអញ្ចឹងគេឆោចការខ្ញុំនៅទីក្រុងអូក្លិនហ្នឹងគ្រាន់តែថាផ្ញើកូនហ្នឹងស្មើនឹងអ្នកធ្វើការមួយបាត់ហើយអញ្ចឹងហើយបានចំពោះគ្រួសារខ្លះគឺគេសម្រេចចិត្តថាឲ្យម្នាក់នៅផ្ទះមើលកូននៅព្រោះអីដូចបើអ្នកនឹងទៅធ្វើការយកលុយទៅឲ្យការមើលកូនដែរហ្នឹងអញ្ចឹងហើយក៏មានបែបហ្នឹងទៅណាហើយដូចឥឡូវអញ្ចឹងគឺខ្ញុំសម្រាប់ចិត្តនៅផ្ទះមើល Eli និង Nali សិនចាំបន្តិចទៀតពេល Nali ចូលរៀនចាំយើងគិតគូបត់បែនតាមហ្នឹងហើយប៉ុន្តែបើសិនជាត្រូវឆ្នោត1លានអីអាចនឹងដូរចិត្តនិយាយលេងទេប្រហែលជាអត់ទេព្រោះអីអាយុខ្ញុំក៏វាមិនមែនក្មេងទេហើយដល់អញ្ចឹងហើយការដែលយើងចង់មានបន្តទៀតគឺវាអាចប៉ះពាល់ដល់សុខភាពយើងជាឪពុកម្ដាយខ្ញុំចង់មានការទទួលខុសត្រូវជាងនេះដូច្នេះហើយបើសិនជាខ្ញុំគ្មានលទ្ធភាពនឹងចិញ្ចឹមឲ្យគេមានជីវិតល្អប្រសើរទេគឺខ្ញុំនឹងមិននាំឲ្យគេមកជួបលោកយើងទេសំណួរមួយទៀតពីប្អូនរតនានួនប្អូនសួរបងថា Eli ប្រហែលខែហើយបងហើយបានប្រហែលគីឡូដែរ Eli ឥឡូវហ្នឹងថ្ងៃនេះខែ8ទី29គឺចូលដល់ខែ9ថ្ងៃទី2 Eli មានអាយុកម្រិត1ឆ្នាំហើយរីឯគីឡូវិញបងអត់ដឹងទេថានៅគីឡូប្រហែលប៉ុន្តែបើសិនជាអង់គ្លេសវិញដែលបងចាំបានក្រោយគេពេលទៅថ្លឹងគឺប្រហែលជាមួយអាទិត្យមុនអីដូចជា22-23 ផោនណាយ៉ាប៉ុណ្្នឹងឯងសំណួរមួយទៀតមកពី Connie T ឬក៏ Thai គាត់សួរថា Hello បងស្រី both of you work for YouTube and do you want to do mukbang someday គឺពួកយើងធ្វើខ្លះដែរដូចថាឆ្លៀតពេលខ្ញុំធ្វើវីដេអូមកហូបចឹងទៅខ្ញុំក៏ដូចថាញ៉ាំអីហើយញ៉ាំបដៅនិយាយតិចតួចក៏ប៉ុន្តែវាមិនថាមឹកបាំងទាំងអស់ទេតែអត់អីទេពួកយើងចូលចិត្តញ៉ាំដូច្នេះហើយការដែលបង្ហាញអ្វីដែលយើងចូលចិត្តញ៉ាំគឺអត់មានបញ្ហាទៅសោះហើយចង់ឃើញបងញ៉ាំអីដែរសំណួរមួយទៀតពីពេជ្រគាត់សួរថាផ្ទះបងស្រីមានឡាន2គឺថានៅអាមេរិកភាគច្រើនណាគឺផ្ទះនឹងមានមនុស្សចាស់2ភាគច្រើនឡើង2មនុស្សចាស់3ឡាន3នឹងហ្មងព្រោះថានៅនេះគឺយើងមិនអាចពឹងពាក់ម្នាក់ទៀតទេដូច្នេះហើយវាពិបាកសេរីម៉ោងធ្វើការដូចឡានមួយយើងសេរីប្រើ2-3នាក់វាពិបាកដូច្នេះហើយគឺផនអ្នកណាគេអ្នកនឹងធ្វើការអ្នកនឹងត្រូវមានឡានរបស់ខ្លួនឯងដើម្បីស្រួលនឹងថាទៅធ្វើការពេលណាក៏បានហើយអ្នកផ្ទះចឹងក៏ត្រូវមានឡានមួយដើម្បីទុកសគួរជូនកូនទៅរៀនទៅអីចឹងណាហើយនៅអាមេរិកនេះគឺថាឡានវាដូចវាស្រួលមានណាស្រួលមានដូចម៉ូតូនៅស្រុកខ្មែរចឹងវាអត់សូវបបាយទេសំណួរពី Carl Jolie គាត់សួរខ្ញុំថា Your house is not fenced in at the front and Chacha doesn't seem to be living inside the house so has she gone astray in the past also do you plan on going camping at Yosemite anytime soon I haven't seen a video of Khmer people going there before love to see your family and friends there គឺខ្ញុំមិនដែរទៅ Yosemite ទេហើយមានបំណងចង់ទៅដែរក៏ប៉ុន្តែដល់ពេលខ្ញុំអានទៅគេថាខែក្តៅវាមនុស្សច្រើនពេកដូច្នេះហើយគួរកុំទៅខែក្តៅអីហើយចាំមើលខ្ញុំនឹងរៀបកម្រងដើម្បីនាំកូនទៅលេងប្រហែលជាខែស្លឹកឈើជ្រុះខាងមុខនេះហើយអូខេអញ្ចឹង Carl Jolie រងចាំទស្សនាវីដេអូហ្នឹងបើរឿងឆាវិញឆ្កែរបស់ខ្ញុំគឺថាផ្ទះខាងមុខកន្លែងចតឡានហ្នឹងគឺវាទីធ្លាធំហ
ហើយរួចហើយខាងក្រោយផ្ទះហ្នឹងក៏មានលបងដែលថាខាន់ចែកពីខាងមុខទៅខាងក្រោយដែរហើយដូច្នេះហើយឆ្លាគឺគេដើរពេញក្រោយផ្ទះនឹងឯងមានម្ដងម្កាលដែរដែលគ្នាចេញក៏ប៉ុន្តែអត់ទៅឆ្ងាយទេហៅអីមកចឹងហើយអត់មានបញ្ហាថាឆ្លារត់ទៅបងអូនស្រីសូនីតាឈៀងគាត់ comment Tell us how you educate your children Thanks for reply love your blog and sweet family ខ្ញុំបាននិយាយប្រាប់គ្រួសារខ្ញុំថាមិត្តភ័ក្តិគាត់ comment ចង់ឲ្យយើងរៀបរាប់ពីការចិញ្ចឹមកូនណាហើយអាហ្នឹងខ្ញុំគិតថាចាំមើលចាំឆ្លៀតឱកាសខ្ញុំនឹងរៀបរាប់ពីការឬក៏វិធីដែលខ្ញុំបានចុះសម្រុងជាមួយនឹងគ្រួសាររបស់ខ្ញុំថាតើពួកយើងត្រូវរៀបចំមើលថែក៏ដូចជាបង្ហាត់បង្រៀនហើយនឹងបដៅកូនបែបណាអូខេសំណួរពី So Sam គាត់សួរថា Are you planning to go back to work or have any more kids ខ្ញុំបានឆ្លើយហើយថាខ្ញុំកម្រងមានកូនទៀតទេតែពីរនឹងហើយរីឯត្រឡប់ទៅធ្វើការវិញគឺប្រកាសណាស់ដែលខ្ញុំត្រូវត្រឡប់ទៅវិញព្រោះដូចថាអញ្ចឹងគឺអត់តាន់ត្រូវឆ្នោតទេម្ល៉េះហើយមិនអាចនៅផ្ទះបានទេគឺត្រូវការថាវិការដើម្បីចិញ្ចឹមគ្រួសារដើម្បីនាំកូនឲ្យដើរលេងអីដើរញ៉ាំការ៉េមញ៉ាំចំណីអញ្ចឹងណាសំណួរពីលេយោ YOE គាត់សួរថាតើចូលសញ្ជាតិអាមេរិកមានផលពិបាកអត់រឿងនេះខ្ញុំគិតថាវាអាស្រ័យទៅលើបុគ្គលផ្សេងថាតើពេលដែលយើងមកអាមេរិកហ្នឹងគឺយើងចេះភាសាអង់គ្លេសប៉ុណ្ណាព្រោះថាបើសិនជាយើងចេះខ្លះហើយខ្ញុំគិតថាវាអត់ពិបាកទេព្រោះអីពេលដែលចូលសញ្ជាតិគឺគេមានសំណួរឲ្យយើងហាត់សំណួរឲ្យចម្លើយប្រាប់យើងដូច្នេះហើយយើងទន្ទិញយើងរៀនយល់ទៅដល់ពេលយើងទៅសភាគេសួរការដែលខ្ញុំចូលហ្នឹងគឺយូរហើយដូចឆ្នាំ2003 2004ហើយដូច្នេះហើយកាលហ្នឹងគេសួរដូចជា10សំណួរឯងហើយយើងឆ្លើយទៅដូចថាគេឲ្យយើងខុសតែ3ហើយនឹងគេឲ្យយើងសរសេរជាអក្សរអង់គ្លេសបន្តិចតួចថាយើងចេះហើយប៉ុណ្្នឹងទៅបានហើយហើយមួយទៀតការដែលខ្ញុំចូលសញ្ជាតិហ្នឹងគឺថាដំបូងប៉ាខ្ញុំក៏ចូលហើយនៅអាមេរិកហ្នឹងការចំនួនហ្នឹងគឺថាបើសិនជាមេគ្រួសារចូលហើយកូនដែលក្រោមអាយុ18គឺអត់ចាំបាច់ទៅសភាទេគឺគ្រាន់តែបំពេញកណ្ដាស់ហើយកូនទាំងអស់ហ្នឹងក្រោមអាយុហ្នឹងចូលតាមឪពុកម្ដាយតាមឪពុកជាស្វ័យប្រវត្តិហ្មងណាប៉ុន្តែបើម្ដាយត្រូវធ្វើខ្លួនឯងព្រោះអីគាត់ជាមនុស្សចាស់ហើយដល់ពេលអញ្ចឹងហើយកាលហ្នឹងខ្ញុំនៅក្រោម18នៅឡើយក៏ប៉ុន្តែកូនមួយនិយាយពីខ្ជិលអត់មានអ្នកណាគេចាប់អារម្មណ៍ចង់ពេញกระดาษចង់អីទេខ្ជិលហើយគាត់ថាខ្លួនឯងនៅអាមេរិកហើយចេះអង់គ្លេសហើយដល់ពេលហ្នឹងយើងរៀនហើយយើងធ្វើខ្លួនឯងមែនយើងរៀនយើងធ្វើខ្លួនឯងក៏ប៉ុន្តែយើងអស់លុយច្រើនហើយការដែលខ្ញុំធ្វើហ្នឹងដូចអស់ទៅត្រឹម300ជាងឯងហើយគិតថាថ្លៃហើយតែឥឡូវអ្នកដែលធ្វើថ្មីខ្ញុំឮថាអស់ដល់1000អីខ្ញុំមិនដឹងដែរព្រោះអីយូរហើយសំណួរពី PL គាត់សួរថា How did you meet your husband? Do you plan on having more babies? Where's your next family vacation? Thank you for sharing. How did I meet my husband? ខ្ញុំជួបគ្រួសារខ្ញុំតាមរបៀបណាគឺដោយសារចៃដន្យដោយសារដូចថាហេតុហួសវិស័យខ្ញុំរៀបរាប់ដូចថាវាវែងឆ្ងាយក៏ប៉ុន្តែវាតកតងនឹងការដែលខ្ញុំគេហៅឈឺខ្ញុំមានការចូលពេទ្យចឹងណាកាលដែលខ្ញុំទៅចឹងទៅហើយរួចហើយក៏មានអ្នកដែលខ្ញុំស្គាល់តាម Facebook ហ្នឹងចូលទៅយកខ្ញុំចេញពីពេទ្យព្រោះអីពេលដែលពេទ្យគេឲ្យខ្ញុំមកផ្ទះហ្នឹងម៉ាក់ប៉ាបងប្អូនខ្ញុំក៏នៅឆ្ងាយពេកក៏មិនអាចទៅយកខ្ញុំបានដូច្នេះហើយមិត្តភ័ក្តិដែលនៅជិតហ្នឹងក៏គេយកខ្ញុំពីផ្ទះមកពីពេទ្យហ្នឹងមកទៅហើយរួចហើយក៏មានការណែនាំការសាកសួរអីចឹងទៅណាហើយរួចហើយក៏ស្គាល់គ្រួសារខ្ញុំក៏ប៉ុន្តែដល់ពេលយើងស្គាល់គ្នាហើយក៏យើងបាននិយាយគ្នាទៅគឺថាក្នុងគ្រាមួយខ្ញុំក៏បានដូចថាទៅកន្លែងដែលគាត់ធ្វើការឬក៏កន្លែងដែលគាត់រស់ស៊ីហ្នឹងគឺគាត់លក់គុយទាវនៅផ្សារថ្មីហើយក៏ដូចថាញ៉ាំនៅតូបនៅមុខនឹងអីចឹងណាតែដូចថាធ្លាប់តែញ៉ាំប៉ុន្តែមិនចាំស្បិចសពិលចឹងណាហើយដូច្នេះហើយក៏មានការនិយាយគ្នាលេងសួរគ្នាហើយក៏តាក់ទងគ្នាជារឿយរហូតដល់បានរៀបការហើយក៏មានកូនដល់សប្តាហ៍ថ្ងៃហ្នឹងឥឡូវនេះសំណួរពី Sophia KPS ប្រហែលជាកំពង់សោមមែនទេអូខេបងអូនក៏សួរថាតើបងស្រីនឹងប្តីបងហើយនឹងអូនដាលីឈ្មោះណាលីហ
ហើយអូនអ៊ីឡៃមានអាយុប្រហែលហើយគឺដូចខ្ញុំប្រាប់ចឹងគឺខ្ញុំកើត8គាត់គ្រួសារខ្ញុំកើត81ពួកយើងខុសគ្នា9ខែ9ខែគាត់ហ្មង1ខែ10 1ខែ7ទី4ដូចគ្នាហើយណាលីគឺខែ11 2014រីឯអ៊ីឡៃវិញគឺខែ9 2018អញ្ចឹងចូលមកដល់សំណួរមួយទៀតពីពេជ្រពិសីញ៉ែមបងប្អូនក៏សួរថា birthday ណាលីនៅថ្ងៃណាមិនបាននៅក្នុង vlog របស់បងអត់ដែរឃើញ post ចឹងគឺខ្ញុំទៅនិយាយមិញbirthday ណាលីខែ11ទី16ឆ្នាំ2014ហើយកាលដែល birthday ជារឿយៗមកគឺថាដូចខ្ញុំអត់តន់ធ្វើអាវីដេអូលក្ខណៈ vlogger ដូចថាគាត់ទៅបង្ហាញពីវិធីធ្វើម្ហូបផ្សេងណាដូច្នេះខ្ញុំអត់សូវបានបង្ហាញស្អីដែលតេតិននឹងគ្រួសារឬក៏កូនអីជាលម្អិតទេអញ្ចឹងចាំពេលដល់ខែ11ជាខែខួបកំណើតរបស់ណាលីចាំខ្ញុំធ្វើវីដេអូតេតងនឹងណាលីឲ្យបានច្រើនសំណួរ miscellaneous ចុងក្រោយគឺមកពីបងអូនឈ្មោះសេងថៃបងអូនសួរបងថាបងដៃឆ្លុះគ្នាអត់ប្តីប្រពន្ធណាអូនដូចដាស់នឹងថ្មិញអញ្ចឹងគេថាប៉ះតកិច្ចគ្នារាល់ថ្ងៃគឺមានខ្លាំងមានតិចតែដូចបងធ្លាប់និយាយក្នុងវីដេអូអាកាលដូចជា Valentine's Day បងនិយាយត្រួសថាអ្វីដែលសំខាន់ចំពោះបងហើយនឹងគ្រួសារបងថាតើយកអ្វីជាគោលហើយបងក៏និយាយបានដូចថាក្បោះក្បាយគួរសមដែរនៅក្នុងហ្នឹងណាឥឡូវបងនិយាយចាំម្ដងទៀតចុះគឺចំពោះបងហើយនឹងគ្រួសារពួកយើងមានការនិយាយគ្នាច្រើនបកាយគ្នាច្រើនតែសំខាន់គឺថាការដែលយើងបែរមុខមកនិយាយគ្នាមិនថាឡើយរឿងអ្វីរឿងដែលយើងខ្នឹសចិត្តរឿងដែលយើងខឹងរឿងដែលយើងដូចថាចង់ពេលខ្លះដូចយើងអន់ចិត្តអីចឹងយើងមិនចង់និយាយប៉ុន្តែត្រូវពុតអាចរិតនឹងកាន់តែអន់ចិត្តគឺកាន់តែត្រូវនិយាយព្រោះបើសិនជាយើងមិននិយាយទេគឺភាគីមួយទៀតអត់យល់ទេអត់ដឹងទេថាយើងគិតអីដូច្នេះបើយើងចង់ឲ្យគេយល់ចង់ឲ្យគេដឹងតើយើងនិយាយអញ្ចឹងហើយនឹងគ្រាន់តែជាចំណុចមួយដែលបងហើយនឹងគ្រួសារតែងតែប្រើតែងតែធ្វើពេលណាដែលពួកយើងឆ្លុះគ្នាឬក៏មានការមិនយល់ស្របនឹងអ្វីមួយយ៉ាងណាអូខេឥឡូវប្រធានបទចុងក្រោយនេះគឺតេតិននឹងសំណួរដែលមិត្តភ័ក្តិដែលគាត់ចង់ស្នើសុំឲ្យខ្ញុំធ្វើវីដេអូផ្សេងណាសំណួរពីបូមី can you do house tour video ហើយសំណួរមួយទៀតពីក្រូចនីជូសុំទោសណាបងអូនបើសិនជាបងអានឈ្មោះរបស់បងអូនខុសគឺគាត់សួរដូចគ្នាដែរ I want you to make a video about house tour គឺក្នុងពេលនេះខ្ញុំគិតថាមិនតាន់ដល់ពេលដែលថាដូចថាធ្វើឲ្យក្បោះក្បាយក៏ប៉ុន្តែក្នុង channel របស់បងគឺមានវីដេអូខ្លះដែរដែលបងបានបង្ហាញដូចជាមុខផ្ទះហើយនឹងក្រោយផ្ទះហើយការដែលពួកយើងរៀបចំទីធ្លានៅក្រោយផ្ទះពេលដែលយើងឡើងនៅតើវាមានលក្ខណៈខុសគ្នាយ៉ាងណាជាមួយនឹងបច្ចុប្បន្ននេះដូច្នេះហើយបងអូនអាចទៅមើលក្នុងវីដេអូនឹងបានហើយមួយគ្នាដែរគឺថាពេលបងធ្វើម្ហូបអីឬក៏កន្លែងទទួលភ្ញៀវអីពេលថតកូនថតអីចឹងណាគឺថាមានខ្លះដែរតែវាមិនតាន់ថាជាលម្អិតជាថា official house tour តែបងនឹងធ្វើតែគាត់ថាពេលថ្មីនេះឬក៏ឥឡូវហ្នឹងមិនតាន់ព្រោះអីក្មេងពីរហ្នឹងដូចថាមួយថ្ងៃវាលេងដូចបាយពុះចឹងចឹងហើយរៀបហើយថតមិនតាន់ទេច្បាស់ជាមើលមិនយល់ទៀតហើយអូខេឥឡូវហ្នឹងខ្ញុំគិតថាវីដេអូខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាខ្ញុំបានឆ្លើយតបសំណួរមិត្តភ័ក្តិទាំងអស់គ្នាដែលតែងតែសួរខ្ញុំរហូតមកយ៉ាងពេញចិត្តយ៉ាងគាប់ចិត្តអូខេតែបើសិនជានៅមានចម្ងល់អ្វីគឺអាចសាកសួរខ្ញុំតទៅទៀតបានហើយដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺថាខ្ញុំឆ្លើយតបរាល់ comment ដែលសួរមិនថាឡើយជាសំណួរឬក៏ជាប្រយោគអីគឺខ្ញុំតែងតែឆ្លើយតបខ្ញុំអានទាំងអស់ហ្នឹងគិតថាបើសិនជាយើងមានអ្វីឲ្យគេចាប់អារម្មណ៍គឺគេតែងតែមើលតែងតែសួរមិនថាអញ្ចឹងហ៎ហើយដូច្នេះហើយគឺ comment ខ្លះគឺថាលើកទឹកចិត្ត
ខ្ញុំហើយនឹងគ្រួសារខ្ញុំមែនទែនហើយខ្ញុំក៏សូមអរគុណដែរព្រោះអីទោះបីជាយើងគិតថាយើងធ្វើឲ្យគ្រួសារយើងធ្វើឲ្យកូនចៅរបស់យើងមែនក៏ប៉ុន្តែបើសិនជាយើងមានអ្នកគ្រប់គ្រងហើយមានអ្នកចូលចិត្តទស្សនាដូចយើងដែរនឹងឬក៏អ្វីដែលយើងបានចែកចាយនឹងយើងក៏មានកម្លាំងចិត្តតទៅទៀតដែរមិនថាអញ្ចឹងហ៎ចឹងហើយនាអនាគតចាំខ្ញុំបើកឱកាសសួរឬក៏ថារំលឹកអ្នកទាំងអស់គ្នាឲ្យសួរហើយចឹងហើយចាំខ្ញុំធ្វើវីដេអូបែបនេះចុះតើអ្នកទាំងអស់គ្នាចូលចិត្តឲ្យខ្ញុំធ្វើវីដេអូបែបនេះដែរទេខ្ញុំក៏ចង់ដឹងដែរនេះអូខេសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំរហូតមកអញ្ចឹងយើងចាំជួបគ្នានៅវីដេអូវគ្គតទៅមុខទៀតអូខេសូមអរគុណហើយសុខសប្បាយទាំងអស់គ្នាអូខេបាយបាយ